អនុញ្ញាតក្រុមន well, so. ឹងជ្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមមិត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតស្គាល់មុខសន្តិសោកដែលរំដោះជនជាតិចិនពីសន្តាគារនោះហើយសូមបញ្ជាក់ផងដែរថាជនជាតិចិនម្នាក់ពេលកំពុងធ្វើចេតាល័យស័កមានសន្តិសោកសន្តាគារលំដាប់ផ្កាយ5មួយនៅក្នុងទីក្រុងភ្នំពេញ បានរំដោះចេញពីសន្តាគារដោយមិនធ្វើចតាល័យស័កហើយឥឡូវនេះត្រូវបានចេញលទ្ធផលទៀតថាជនជាតិចិនម្នាក់ដែលលោកពូសន្តិសុខរំដោះនោះរកឃើញមានមេរោគ COVID-19 ថែមទៀតផងវិទោដែលសន្តិសុខរំដោះជនជាតិចិនពេលកំពុងធ្វើចតាល័យស័កនោះធ្វើឲ្យមហាជនខឹងសំបាយជាខ្លាំងដើម្បីផលប្រយោជន៍ខ្លួនឯង បីជាមិនកត់ពីប្រយោជន៍រួមស្រ្តីមេអ្នកនោះផ្ទុក Covid-19 ធ្វើឲ្យចលាចលស្ទើរតែពេញប្រទេសតែម្ដងដោយសារចਿੰញពីសន្តិការមិនដឹងថាទៅដល់ទីណាខ្លះបានជួបអ្នកណាខ្លះប៉ះពាល់អ្នកណាខ្លះធ្វើឲ្យកំណើនអ្នកឆ្លង Covid-19 នៅកម្ពុជាកើនឡើងតន្តឹមគ្នានេះផងដែរមានកណេណៃ Facebook មួយមានឈ្មោះថា Tape Monirot បានបងហោះមកមកពတ်របស់ពូសន្តិសុខដែលរំដោះជនជាតិចិននោះថែមទាំងបានសរសេរ web ខឹងខ្លាំងថាដោយសារពូមេអ្នកធ្វើឲ្យចលាចលពេញមួយប្រទេសសារជាថ្មីបើនៅបន្តការកើនឡើងទៀតអាចបាត់ស្លាម្ដងទៀតហើយជាការពិតណាស់ ការដែលលោកពូសន្តិសុកធ្វើបែបនេះពិតជាធ្វើឲ្យប៉ះពាល់ដល់សន្តិសុកសង្គមសេដ្ឋកិច្ចសង្គមជាខ្លាំងចានេះគឺជាមុខមាត់ពិតរបស់សន្តិសុកដែលបានរំដោះស្រ្តីជនជាតិចិនឲ្យចេញពីចកាឡៃសាទាំងដែលស្រ្តីរូបនោះត្រូវបានគេរកឃើញថាមានផ្ទុកជំងឺ Covid-19 ហើយ មិនដឹងថាស្ត្រីម្នាក់នោះទៅជួបអ្នកណាប៉ះពាល់អ្នកណាខ្លះនោះទេកាន់តែធ្វើឲ្យកំណើនអ្នកកើត COVID-19 កើនឡើងជាបន្តបន្តហើយជាចុងក្រោយក៏សូមសំណូមពរដល់បងប្អូនទាំងអស់គ្នាបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាពេលដែលទៅខាងក្រៅសូមពាក់ម៉ាស់មានអាល់កុលនិងเจลទៅតាមខ្លួនសម្អាតដៃឲ្យបានញឹកញាប់ជាទីបំផុតតាមអវ័យដែលអាចធ្វើបាន ហើយវីដេអូពិសេសទៀតនោះបើសិនជាគ្មានការចាំបាញ់សូមកុំចាញ់ក្រៅផ្ទះចា៎ហើយតេកតងនូវព័ត៌មាននេះដែរក៏សូមបញ្ចុះតែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា